សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការរៀនបកប្រែកាសែតខ្លីៗជាមួយខ្ញុំបាទសុជាតិហើយនេះគឺជាអត្ថបទបកប្រែទី9បន្តពីអត្ថបទបន្តពីអត្ថបទទី8ហើយដែលដកស្រង់ចេញពីកាសែតដឹកភ្នំពេញប៉ុស្តហើយអរគុណអ្នកទាំងអស់គ្នាដែលតែងតែបានគាំទ្រនៅមេរៀនវីដេអូដែលខ្ញុំបានធ្វើកន្លងមកហើយនឹងតែងតែជួយខមមិនហើយនឹងឡាចអរគុណតែយើងចាប់ដើមដែលជាអត្ថបទបន្តពីអត្ថបទមុនដូចសពដងដែរយើងចាប់ដើមទីមួយគឺសិក្សាពាក្យសិនថាតើពាក្យណាជាពាក្យដែលអាចគួរតែសិក្សាមុនដើម្បីឲ្យងាយស្រួលក្នុងការបកប្រែនិងពាក្យណាអាចជាពាក្យថ្មីហើយនឹងមួយទៀតគឺយើងនឹងស្វែងយល់អំពីថាតើក្នុងប្រយោគនេះតើមានពាក្យណាជាកិរិយាសព្ទសំខាន់អូខេអូខេអញ្ចឹងយើងមើលទាំងអស់គ្នា last week more than 400 business executive ពាក្យ executive បកប្រែថាប្រធានឬក៏អ្នកដឹកនាំឬក៏ផ្នែកប្រតិបត្តិអីចឹងទៅសាញ a letter to president okay president ប្រធានដៃ and congressional leaders congressional leader leader បកប្រែថាអ្នកដឹកនាំឬក៏ថ្នាក់ដឹកនាំ congressional បកប្រែថានៃសភាអូខេអញ្ចឹង warning ព្រមាន that the immigrant មកពាក្យ immigration immigrant គឺជាមនុស្សណា immigrant គឺជាមនុស្សបកប្រែថាជនភៀសខ្លួនឬក៏ជនអន្តោប្រវេស known as ត្រូវបានគេស្គាល់ថាជា dreamer បកប្រែថាអ្នកសម័យសម័យឬក៏អ្នកដែលមានគោលបំណងvital បកប្រែថាសំខាន់ to economy សេដ្ឋកិច្ច on Tuesday after Trump action was announced បកប្រែថាជូនដំណឹងឬក៏ប្រកាសជាផ្លូវការណា announce បកប្រែជូនដំណឹងឬក៏ប្រកាស some talk to Twitter to or block to express their disapproval okay អញ្ចឹង block គឺជា website ឬក៏ជា page ដែលបុគ្គលឬក៏ក្រុមដែលកាន់ឬក៏ធ្វើដោយបុគ្គលឬជាក្រុមដើម្បីបញ្ចេញនៅគំនិតឬក៏ការយល់ឃើញឬក៏ការយល់ស្របរបស់ពួកគេ express បើតែបង្ហាញឬក៏បញ្ចេញឬក៏បញ្ជាក់disapproval ពាក្យ dis នឹង approval ណា approval បើប្រែថាយល់ស្របយល់ព្រមឬក៏សម្រេចឲ្យប៉ុន្តែ disapproval បើប្រែថាការមិនគ្រប់ត្រូលការមិនយល់ស្របការមិនយល់ព្រមអីចឹងទៅអូខេអញ្ចឹង disapproval អូខេអញ្ចឹងពាក្យទី1គឺពាក្យ executive នៅកន្លែងនេះបើប្រែថាអ្នកដឹកនាំឬក៏ប្រធានប្រតិបត្តិយីរួមគឺជាមនុស្សសំខាន់នៅក្នុងក្រុមហ៊ុនអូខេអញ្ចឹងនៅក្នុងប្រយោគរបស់យើងគឺ business executive អញ្ចឹងប្រធានផ្នែកជំនួយឬក៏មេដឹកនាំជំនួយនានាអញ្ចឹងទៅ congressional កន្លែងនេះបកប្រែថានៃសភានៃសមាជិកសភាអញ្ចឹង leaders congressional leaders យើងនឹងបកប្រែជាមួយគ្នាណានៃសមាជិកសភាwon បកប្រែថាព្រមានឬក៏ដាស់តឿនកិច្ចសព្ទណា won បកប្រែថាជាព្រមានឬក៏ដាស់តឿន dreamers អ្នកដែលមានក្តីស្រមៃ dreamers អ្នកដែលមានក្តីស្រមៃ vital បកប្រែថាសំខាន់ដែលសំខាន់ណា vital adjective បកប្រែថាដែលសំវាអាចមានន័យថាអាចសំខាន់ដែលអាចសំខាន់សម្រាប់ជីវិតឬក៏អាចសំខាន់សម្រាប់សេដ្ឋកិច្ចឬអាចសំខាន់សម្រាប់ការងារអីចឹងទៅអញ្ចឹង vital ជា adjective បកប្រែថាដែលសំខាន់ឬក៏ដែលមានសារៈសំខាន់ express នឹងជា verb បកប្រែថាបង្ហាញឬក៏បញ្ចេញបង្ហាញមតិបង្ហាញការយល់ស្របបង្ហាញការយល់មិនយល់ស្របបញ្ចេញមតិឬក៏សម្ដែងមតិអីចឹងទៅអញ្ចឹង express មួយទៀតបកប្រែថាលឿនណាបើនិយាយកណោតទូកអីអានឹងជាគុណនាមណាទូកមួយគេថា express boat អញ្ចឹងថាទូកលឿនឬក៏ express bus មានថាឡានលឿន
ខ្ញុំធ្លាប់បានបង្ហាញនៅក្នុងមេរៀនរបស់ខ្ញុំព្រោះមកដល់ពេលនេះខ្ញុំមានមេរៀនភាសាអង់គ្លេសរហូតទៅដល់70ជាងវីដេអូ70ជាងវីដេអូហើយខ្ញុំនឹងធ្វើទៀតឲ្យបានរាប់រយវីដេអូដើម្បីបើសិនជាវាមានប្រយោជន៍ដល់អ្នកសិក្សា blog blog ហើយខ្ញុំប្រាប់ blog តាមក្នុងនេះ blog គឺហៅ blog ដូចគ្នាណាជានាមណាឬក៏យើងហៅ website ក៏បានយើងហៅ blog ក៏បានយើងហៅpage ក៏បាន blog នឹងអាចជា page អញ្ចឹងអា blog នឹងវាអាចជា website ឬក៏ page ដែលដឹកនាំដែលមនុស្សម្នាក់ពីរនាក់អាចមនុស្សម្នាក់បុគ្គលម្នាក់គាត់ធ្វើខ្លួនគាត់ហើយដើម្បីគាត់បញ្ចេញមតិគាត់បញ្ចេញអារម្មណ៍ឬក៏ចង់ចែករំលែកអ្វីដែលគាត់ចង់ចែករំលែកឬក៏អាចដឹកនាំអាចធ្វើជាក្រុមអ្នកខ្លះគឺធ្វើគេមានក្រុមគ្នា 4-5 នាក់ណាឬក៏ច្រើនគ្នាដើម្បីសរសេរ blog នឹងឡើងដើម្បី express ដើម្បីបង្ហាញពីអារម្មណ៍របស់គេពីការយល់ឃើញរបស់គេចំពោះការធ្វើរបស់រដ្ឋាភិបាលក៏ឬក៏គេមានព័ត៌មានឬចំណេះដឹងដែលគេចង់ចែកចាយដល់សាធារណជន disapproval យើងបានឃើញមិញណា disapproval បើប្រែថាយើងមើលពាក្យ dis និង approval មានពាក្យពីរ dis មួយគឺ dis គឺជា prefix បដិសេធ approval គឺជាបើប្រែថាការយល់ព្រមឬក៏ការយល់ស្របឬក៏ការអនុញ្ញាតអញ្ចឹង disapproval បើប្រែថាការមិនយល់ការមិនពេញចិត្តការមិនយល់ស្របឬការមិនយល់ព្រមឬក៏ការមិនអនុញ្ញាតអូខេ disapproval អូខេយើងរៀនពាក្យរួចហើយយើងចាប់ផ្ដើមចូលបកប្រែឥឡូវយើងមើលប្រយោគទាំងមូលប្រយោគនេះមានអត្ថបទនេះមាន2ប្រយោគដកប្រធានបទចេញអញ្ចឹងហើយប្រយោគទី1គឺចាប់ផ្ដើមពី last week នេះរហូតទៅដល់ economy អូខេហើយប្រយោគទី2ចាប់ពី on Tuesday រហូតដល់ disapproval អូខេអញ្ចឹងយើងចាប់ផ្ដើមមើលទាំងអស់គ្នា last week more than 400 business executives signed a letter to president and congressional leaders អញ្ចឹងយើងមើលឃើញច្បាស់ហើយណាពីលើនឹងគឺមានពាក្យកិច្ចសព្ទរបស់វាគឺសាញកន្លែងនេះណាអញ្ចឹងអូខេអញ្ចឹងចាប់ដើមមើលចាប់ដើមសិក្សាតែម្ដងចាប់ដើមបកប្រែតែម្ដងអញ្ចឹងនេះគឺជាប្រធានហើយនេះជាកម្មបតអញ្ចឹង more than 400 business executives គឺជាប្រធានហើយសាញជាកម្មបតសំទោសមិនកម្មបតកិច្ចសព្ទសំទោសអូខេតាយើងចាប់ដើមបកប្រែអត្ថបទប្រយោគទី1អញ្ចឹង last week យើងមើល last week បកប្រែថាកាលពីសប្តាហ៍មុនអូខេ last week កាលពីសប្តាហ៍មុនអញ្ចឹង more than 400 business executives អញ្ចឹងបកប្រែថាមាន executive មានន័យថាអ្នកដឹកនាំជំនួញ business executive ជាង400នាក់អូខេអ្នកដឹកនាំឬក៏ប្រធានជំនួញនានាជាង400នាក់ more than 400 people sign a letter បានចុះហត្ថលេខាលើលិខិតមួយ to president and congressional leader ដែលផ្ញើទៅឲ្យ sign a letter to មានន័យថាសញ្ញាទៅលើឬក៏ចុះហត្ថលេខាទៅលើលិខិតមួយផ្ញើទៅឲ្យprofessional and president and congressional leader បើប្រែថាផ្ញើទៅឲ្យអ្នកដឹកនាំសំទោសប្រធាន president ប្រធាននាយកបដីនិងអ្នកដឹកនាំសភាជាច្រើនរូបអូខេអញ្ចឹងអ្នកដឹកនាំនិងប្រធានសភាជាច្រើនសំទោសប្រធាននាយកបដីនិងអ្នកដឹកនាំសភាជាច្រើនរូប warning that this immigrant knows a dreamer warning បើប្រែថាប្រមានដោយប្រមានថា warning that ដោយប្រមានថា this immigrant បើប្រែថាជនអន្តោប្រវេសអូខេអញ្ចឹងជនអន្តោប្រវេសទាំងនេះ this immigrant ជនអន្តោប្រវេសទាំងនេះ known as dreamers ត្រូវបានគេស្គាល់ថាជាអូខេ known as បើប្រែថាត្រូវបានគេស្គាល់ថាជា dreamersអ្នកដែលមានក្តីស្រមៃឬក៏អ្នកដែលមានក្តីសុបិនអូខេ known as dreamer អ្នកដែលមានក្តីស្រមៃឬក៏អ្នកដែលមានក្តីសុបិនអូខេហើយកន្លែងនេះ
n ដូច n ដែរណា n ហើយ are vital to economy ហើយមានសារៈសំខាន់ចំពោះសេដ្ឋកិច្ចអូខេហើយមានសារៈសំខាន់ចំពោះសេដ្ឋកិច្ចហើយជនអ្នកណាដែលមានសារៈសំខាន់ចំពោះសេដ្ឋកិច្ចគឺ immigrant ទាំងអស់ហ្នឹងមានថាជនអន្តោប្រវេសន៍ទាំងអស់នេះ these immigrant are vital to economy ជនអន្តោប្រវេសន៍ទាំងនេះមានសារៈសំខាន់ចំពោះសេដ្ឋកិច្ចអូខេតើអ្នកទាំងអស់គ្នាអញ្ចឹងយើងចប់ប្រយោគមួយហ្នឹងណាយើងចូលដល់ប្រយោគថ្មីមួយទៀត on tuesday after trump's reaction was announced some took to twitter or blog to express their disapproval អញ្ចឹងយើងរកមើលក្នុងប្រយោគនេះតើតើមួយណាជាប្រធានមួយណាជាកម្មបទអូខេខ្ញុំមើលឃើញពាក្យ some ជាប្រធានហើយពាក្យ talk ជាកិរិយាសព្ទមកពាក្យ take អូខេ take ទៅជា talk អញ្ចឹង some ជាប្រធាន talk ជាកិរិយាសព្ទហើយពាក្យខាងក្រោយជាពាក្យបន្ទាប់បន្សំអូខេឥឡូវយើងឃើញហើយប្រធាននិងកិរិយាសព្ទយើងចាប់បានបកប្រែ on tuesday គឺជា on tuesday គឺជាគេហៅគុណកិរិយានៃពេលវេលាណា adverb of time ណា on tuesday កាលពីថ្ងៃអង្គារ after trump action was announced បន្ទាប់ពីការសម្រេចចិត្តណារបស់លោកត្រាំឬក៏សកម្មភាពរបស់លោកត្រាំ was announced ត្រូវបានគេផ្សព្វផ្សាយអូខេម្ដងទៀតណា on tuesday កាលពីថ្ងៃអង្គារ after trump action was announced កាលពីថ្ងៃអង្គារបន្ទាប់ពីសកម្មភាពឬក៏ការសម្រេចចិត្តរបស់ប្រធានាធិបតីត្រាំ was announced បានផ្សព្វផ្សាយចេញទៅឬក៏ប្រកាសចេញ some talk to twitter or blog អ្នកខ្លះបានប្រើប្រាស់ twitter ឬក៏អ្នកខ្លះបានប្រើប្រាស់ប្រព័ន្ធសង្គម twitter ឬក៏ blog របស់ពួកគេ to express ដើម្បីប្រើ twitter ឬ blog ដើម្បី express ដើម្បីបង្ហាញ their disapproval បង្ហាញអំពី express their disapproval បង្ហាញអំពីការមិនយល់ស្របរបស់ពួកគេឬក៏ការមិនពេញចិត្តរបស់ពួកគេអូខេអ្នកទាំងអស់គ្នាអញ្ចឹងចប់ហើយអរគុណច្រើនចំពោះការតាមដានហើយបើសិនជាអ្នកទាំងអស់គ្នាមានសំណួរឬក៏មានចម្ងល់ឬក៏មិនយល់ស្របទៅនឹងការបកប្រែរបស់ខ្ញុំអ្នកទាំងអស់គ្នាអាច comment បានហើយព្រោះខ្ញុំមិនមែនជាអ្នកចេះដឹងជ្រៅជ្រះទេគ្រាន់តែខ្ញុំមានពេលវេលាសម្រាប់ធ្វើនេះខ្លះៗអរគុណច្រើនសូមជួយចុច likeបើសិនគិតថាមេរៀននេះមានប្រយោជន៍ហើយសូមចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីៗបន្តទៀតអរគុណច្រើនជម្រាបលា